បងស្រីបាទនេះជាសកម្មភាពអនុវត្តផ្ទាល់លើការប្រើប្រាស់ថ្នាំ បាទទាំងបែបធម្មជាតិនិងបែបវិទ្យាសាស្ត្រសម្រាប់ផ្ដល់ឲ្យកូនត្រីស៊ីបាទបងប្រុសបងស្រីឃើញទេកូនត្រី បាទប្រភេទកូនត្រីអណ្ដែងប្រភេទកូនត្រីក្រាញ់ប្រភេទកូនត្រីទីឡាប់យ៉ាបាទអញ្ចឹងគឺយើងបាចនៅការលាយបាទថ្នាំថ្នាំហ្នឹងគឺទាំងបែបធម្មជាតិទាំងបែបវិទ្យាសាស្ត្រហ្មិញគឺបាទគាត់វឹកហាត់ហើយហើយតើតើនឹងការផ្សំមេចំណីបាទហើយនឹងការប្រើប្រាស់ថ្នាំបាទនេះគឺទីតាំងនេះនៅក្នុងកសិដ្ឋាន400ផ្ទាល់បាទអញ្ចឹងមើលវាស៊ីគ្រប់គ្រាន់ហើយយើងទៅថែមអាងផ្សេងទៀតណាបាទអញ្ចឹងត្រីកុំឲ្យវាស៊ីច្រើនពេកឲ្យឆ្អែតពេកមានន័យកុំឲ្យវាស៊ីឆ្អែតពេកណាយើងសុកចិត្តមួយថ្ងៃត្រីនៅតូចតូចចឹងបានវាបាន4ដងទៅបើត្រីធំ3ដងបើត្រីតូច4ទៅ6ដងបាទអញ្ចឹងយើងឡើងចូលទៅអាប្រភេទអាត្រីក្រាញ់ដែលយើងបង្កាត់ហើយបាទនេះអាប្រភេទត្រីអណ្ដែងនេះប្រភេទទីទីឡាប់យ៉ានេះនៅក្នុងហ្នឹងទីឡាប់យ៉ានោះយើងយកទៅឲ្យកូនត្រីក្រាញ់ហ៎បាទអញ្ចឹងពេលដែលយើងដាក់លាយថ្នាំការពារព្យាបាលត្រីរបស់យើងអត់មានបញ្ហាទេហើយនៅក្នុងហ្នឹងដើម្បីកាត់បន្ថយក្លិនស្អុយយើងមានចកអាសូឡាបាទយើងយកវាមកបាទឲ្យដាក់នៅក្នុងអាងហ្នឹងមកដើម្បីឲ្យវាស៊ីកុំឲ្យមានក្លិនទឹកស្អុយស្អុយទឹកបាទនោះក្រុមការងារគាត់ចាប់ផ្ដើមបាចឲ្យទៅប្រភេទត្រីក្រាញ់ដែលគាត់ប្រកាសហើយព្រោះអ្នកមកបងបងប្អូនប្អូនមកទីនេះគាត់បានវគ្គប្រកាសច្រើនអញ្ចឹងគាត់ប្រកាសហើយគាត់ថែទាំខ្លួនឯងណាថែទាំខ្លួនឯងនេះជាសកម្មភាពហើយចកនេះគឺយើងប្រមូលធ្វើមេចំណីមិញនោះយើងធ្វើមេចំណីមិញហ្នឹងអញ្ចឹងស្អែកយើងដាំវិញហើយណាស្អែកយើងដាំវិញហើយបាទអញ្ចឹងចង់ចែករំលែកជូនបងប្រុសបងស្រីបន្ថែមបាទអំពីបាទមុខរបរផ្នែកកសិកម្មហើយអរគុណជួបគ្នានៅវីដេអូបន្តបន្តទៀតណាបាទអរគុណច្រើន។